ហើយបងប្អូនថ្ងៃនេះប្រហុកនេះប្រហុកកច្រាំថ្ងៃនេះមានអីទេកច្រាំរួចហើយមាននៅបន្លែតស័កមានតាផ្លើសង្កែបជាម្លក់មកទៀតហើយបងប្អូនថ្ងៃនេះជាមួយនឹងមានអីទេកាប់ប្រហុកប្រហុកឆៅហើយបន្លែមានអីទេមានតែត្រប់ស័កហើយនឹងគេហៅថាភ្លើងកង្កែបជីភ្លើងកង្កែបមានតែប្រហ្នឹងទេយកមកជ្រលក់មួយប្រហុកមួយនេះហើយនឹងជាមួយបាយហ្នឹងសម្រាប់អាហារថ្ងៃត្រង់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចឹងកិច្ចការជាមួយនឹងតសក់សិនណាហួយមកម្ទេសដាក់20គ្រាប់ឲ្យអត់ហល់បន្តិចតោះលក់នេះជិតមកឆ្ងាញ់បាយខ្ញុំចង់ញ៉ាំដៃនេះបាយញ៉ាំអូប៉ុកចានប៉ុកឆៅI'm
ៀតណាបោះកសាំងនេះអត់មានកសាំងបើបានកសាំងដាក់មុខគេហ្នឹងhm